បាទសួស្តីបងប្អូនទាំងអស់គ្នាត្រឡប់មកវិញជាមួយនឹងវីដេអូបង្រៀនរបស់លោកគ្រូនៅថ្ងៃនេះយើងនឹងធ្វើការគណនាលំហាត់ limit អនុគមន៍ logarit នៃពែបាទយើងមានលំហាត់ចំនួន2រ៉ូម៉ាំងរ៉ូម៉ាំងទី1យើងមានខ្ទង់កដល់ខ្ទង់ខហើយរ៉ូម៉ាំងទី2យើងមានពីខ្ទង់កដល់ខ្ទង់ខ្ទង់ងឥឡូវយើងកុំឲ្យខាត់ពេលយូរយើងចូលដល់ការគណនាលំហាត់របស់យើងទាំងអស់គ្នាយើងមើលលំហាត់ខ្ទង់ក limit x ខិតជិតបូកអនន្តនៃ x ការ៉េបូក3ដកឲ្យលុកនៃពែនៃ x យើងជួយតម្លៃ x ដែលបូកអនន្តចូលមកអញ្ចឹងបានទៅជាគេបូកអនន្តលើកជាការ៉េបូកបូកអនន្តបូកអនន្តបូក3នៅតែបូកបូកអនន្តហើយលិននៃបូកអនន្តគឺបូកអនន្តអញ្ចឹងបានអីគេ limit យើងមានរាងមិនកំណត់បូកអនន្តដកដកអនន្តណាបាទអញ្ចឹងចំពោះ limit លោកនៃពែមានរាងដកអនន្តបូកអនន្តបែបនេះយើងចាប់អីគេជាកតាអញ្ចឹងយើងមើលអនុគមន៍យើងមាន2នេះមានអនុគមន៍ពហុធានិងអនុគមន៍លោកនៃពែអញ្ចឹងយើងត្រូវចាប់អនុគមន៍ពហុធាជាជាកតាមូលហេតុដោយសារតាអនុគមន៍ពហុធានេះវាខ្លាំងជាងអនុគមន៍លោកលោកនៃពែនេះមានន័យថាវាជួសតម្លៃ x 1 2 3 4 5ឡើងទៅអាហ្នឹងអនុគមន៍ពហុធាហ្នឹងវាកើនឡើងលឿនជាងអនុគមន៍លោកលោកនៃពែអញ្ចឹងហើយបានយើងត្រូវចាប់អនុគមន៍ពហុធាបាទអញ្ចឹងយើងចាប់ x ការ៉េមកនេះដឺក្រេខ្ពស់ជាងគេអនុគមន៍ពហុធាយើងគឺ x ការ៉េអញ្ចឹងចាប់ x ការ៉េជាកតាមកបានអីគេ x ការ៉េកតាឲ្យអានេះចាប់ x ការ៉េចេញសល់សល់1បូកឲ្យ3នៅលើនៅលើ x x ការ៉េដកឲ្យលោកនៃពែនៃ x នៅលើ x x ការ៉េណាបន្ទាប់ពីបានប៉ុណ្្នឹងហើយយើងជួសតម្លៃ x ដែលបូកអនន្តចូលមកបានទៅជាគេបូកអនន្តលើកជាការ៉េកតាឲ្យ1បូកបូក0នេះលេខនៅលើអនន្តមិន0ទេដកឲ្យលិននៃ x ការ៉េលិននៃ x នៅលើ x x ការ៉េអញ្ចឹងអាហ្នឹងក៏0ដែររូបមន្តយើងគឺ limit x ខិតជិតបូកអនន្តនៃលោកនៃពែនៃ x នៅលើ x សេគុណ n ស្មើនឹង0 n យើងធំជាងធំជាង0អានេះ n យើង2នេះអញ្ចឹងចូលរូបមន្តអាហ្នឹងស្មើស្មើ0 ចឹងដូចនេះ limit យើងស្មើនឹងបូកបូកអនន្តឥឡូវយើងពិនិត្យមើលលំហាត់ខ្ទង់ខ limit x ខិតជិត0បូកនៃ ln x កតាឲ្យ ln x ដកដក3បាទអញ្ចឹងលំហាត់នេះយើងសាកជួសរៀងវាមើលតើរៀងកំណត់ឬមិនកំណត់អញ្ចឹងខ្ញុំជួស0បូកចូលមកបានទៅជា ln នៃ0បូកអញ្ចឹង ln នៃ0បូកគឺស្មើដកដកអនន្តអានេះ ln នៃ0បូកដកអនន្តដែរដក3អញ្ចឹងទៅជាដកអនន្តគុណឲ្យដកអនន្តដក3បាទអញ្ចឹងអានេះរៀងវាគឺកំណត់ធម្មតាទេអញ្ចឹងយើងគ្រាន់តែជួសតម្លៃ x ដោយ0បូកចូលមកអញ្ចឹងបានទៅជាគេ ln នៃ0បូកដកអនន្ត ln នៃ0បូកដកអនន្តដកដក3បាទអញ្ចឹងដកអនន្តដក3គឺចេញមកនៅតែដកដកអនន្តអញ្ចឹងបានទៅជាគេដកអនន្តគុណឲ្យដកអនន្តដកអនន្តគុណដកអនន្តបានទៅជាបូកអនន្តនេះដកប៉ះដកចេញបូកដូចនេះ limit យើងស្មើនឹងបូកអនន្តបាទឥឡូវយើងចូលមកដល់លំហាត់ខ្ទង់ក limit x ខិតជិតបូកអនន្តនៃ x ការ៉េដក x ln x បូកឲ្យ5យើងធ្វើការជួតម្លៃ x ដែលបូកអនន្តចូលមកដើម្បីពិនិត្យរាងវាអញ្ចឹងអានេះបានទៅជាបូកអនន្តលើកជាការ៉េបូកអនន្តដកអនន្តគុណបូកអនន្តដកអនន្តបូក5នៅតែដកអនន្តអញ្ចឹង limit យើងមានរាងមិនកំណត់បូកអនន្តដកដកអនន្តបាទអញ្ចឹងដូចខ្ញុំបាននិយាយហើយអនុគមន៍ពហុធានិងអនុគមន៍ logarit នៃពែយើងត្រូវចាប់ពហុធាអញ្ចឹងយើងត្រូវចាប់អាណាដឺក្រេខ្ពស់ជាងគេនេះពហុធាមាន2មាន x x ការ៉េអញ្ចឹងយើងចាប់អាដឺក្រេខ្ពស់ជាងគេយើងចាប់ x ការ៉េជាកតាមកអានេះចាប់មកសល់មេគុណវាសល់1ដកឲ្យ x ln x នៅលើ x ការ៉េយើងសម្រួល x ចោលមួយសល់ ln x លើ x បូកឲ្យ5នៅលើ x x ការ៉េបន្ទាប់ពីប៉ុណ្្នឹងហើយយើងធ្វើការជួសតម្លៃ x ទៅបូកអនន្តចូលមកបានទៅជាបូកអនន្តលើកជាការ៉េកតាឲ្យ1នេះ ln x លើ x រូបមន្តយើងមិញពេលដែល x ខិតជិតបូកអនន្តអាហ្នឹងខិតជិត0ណាអញ្ចឹងដក0ហើយ5នៅលើ x ការ៉េនេះ x យើងខិតជិតបូកអនន្តអញ្ចឹងបានទៅជាលេខលើអនន្តគឺ0ដែរអញ្ចឹងបានទៅជាដក1 1ដក0បូក0អញ្ចឹងគុណមកបានឃើញបូកអនន្តដូច្នេះ limit យើងស្មើនឹងបូកបូកអនន្តបាទឥឡូវយើងមើលលំហាត់ខ្ទង់ខ limit x ខិតជិតបូកអនន្តនៃ2 ln x ដក3បូក 4x ការ៉េនៅលើ 2x ការ៉េបូក x ដក1បាទអញ្ចឹង limit ហ្នឹងយើងជួតម្លៃ x ចូលទៅយើងឃើញថាវាមានរាងមិនកំណត់អនន្តលើអនន្តបាទអញ្ចឹងចំពោះភាគយកវានេះវាមានអនុគមន៍ពហុធានិងអនុគមន៍លោកនៃពែអញ្ចឹងយើងត្រូវចាប់អនុគមន៍ពហុធាអញ្ចឹងយើងចាប់អាណាដឺក្រេខ្ពស់ជាងគេមកអញ្ចឹង x x ការ៉េចាប់ x ការ៉េមកវាបាននេះគេ x ការ៉េកតាឲ្យ2 ln x នៅលើ x ការ៉េនេះដកឲ្យ3នៅលើ x ការ៉េបូកបូក4នេះយើងចាប់ x ការ៉េចេញអញ្ចឹងសល់មេគុណវា4ហើយចំពោះភាគបែងវាដូចគ្នាដែរភាគបែងវាមានតែអនុគមន៍ពហុធាសុទ្ធទេអញ្ចឹងយើងចាប់អាដឺក្រេខ្ពស់ជាងគេមក x ជា x ការ៉េអាណាខ្ពស់ជាងគេដឺក្រេអញ្ចឹងច្បាស់ជា x ការ៉េអញ្ចឹងយើងចាប់ x ការ៉េមកបាននេះគេ x ការ៉េកតាឲ្យ2នេះយើងចាប់ x ការ៉េចេញសល់2បូកឲ្យ1នៅលើ បូកឲ្យ x នៅលើ x ការ៉េយើងសម្រួល x ចោលមួយសល់1លើ x ដកឲ្យ1នៅលើ x ការ៉េឥឡូវយើងឃើញ x ការ៉េ x ការ៉េដូចគ្នាយើងសម្រួលចោលមកអញ្ចឹង limit យើងវាសល់តែអាក្នុងវងកញ្ចក់នេះទេនៅពេលដែល x ខិតជិតបូកអនន្តអា2 ln x នៅលើ x ការ៉េនេះខិតជិត0តាមរូបមន្តយើងមិញណាអានេះក៏0ដែរនេះលេខលើអនន្ត0អញ្ចឹងភាគយកយើងសល់4នេះហើយភាគបែងវាអីគេសល់2បូកឲ្យ0ដក0នេះសល់លេខលើអនន្តអញ្ចឹង0ដល់ហើយអញ្ចឹងសល់4លើ2សម្រួល2មកបាន2ដូច្នេះ limit យើងស្មើនឹង2ឥឡូវយើងចូលមកដល់លំហាត់រម៉ាំងទី2យើងមើលខ្ទង់ក limit x ខិតជិត0នៃ ln នៃ1បូក 3x នៅលើ x យើងធ្វើការពិនិត្យរាងរបស់វាយើងជួស x ស្មើ0ចូលមកបានទៅជា ln នៃ1បូក0អញ្ចឹង ln សល់ ln នៃ1 ln នៃ1គឺស្មើ0អញ្ចឹងភាគយកយើង0ដែរហើយភាគបែងយើងក៏0ដែរអញ្ចឹង limit ហ្នឹងមានរាងមិនកំណត់0លើលើ0អញ្ចឹងមុននឹងការដោះស្រាយលំហាត់នឹងបានយើងត្រូវស្គាល់រូបមន្តរបស់វាសិនអញ្ចឹងយើងមានរូបមន្ត limit x ខិតជិត0នៃ ln នៃ1បូក x នៅលើ x អញ្ចឹងរូបមន្តហ្នឹងស្មើ1អាហ្នឹងរូបមន្តគោលរបស់វាហើយរូបមន្តទូទៅរបស់វា limit x ខិតជិត0នៃ ln នៃ1បូក u នៅលើ u អា u ហ្នឹងស្អីគេអា u ហ្នឹងមានន័យថាជាអនុគមអនុគមអីក៏ដោយតែវាជាអនុគមនៃ x ណាតោះនេះអញ្ចឹងឲ្យមានរាងបែបហ្នឹងគឺស្មើស្មើ1តែបានតែ x ខិតជិត0ខិតជិត0ណាបើ x ខិតជិតលេខខិតជិតអីផ្សេងយើងត្រូវតាំងទៅជាអនុគមអីផ្សេងមកឲ្យខិតជិត0តោះនេះបាទអញ្ចឹងនេះយើងមើលលំហាត់យើងអានេះ ln នៃ1បូក 3x នេះ ln នៃ1បូក u u យើងប្រហែល u យើងគឺ 3x ឥឡូវភាគបែងយើងមាន x ហើយខ្វះអីគេខ្វះលេខ3អញ្ចឹងយើងគុណថែមលេខ3មកនេះគុណថែម3កាលណាគុណភាគបែង3គុណភាគយក3មកសម្រួលចេញដូចដើមវិញហើយអាម្ដុំប៉ុណ្នេះស្មើអីនេះម្ដុំប៉ុណ្នេះមិនស្មើ1ទេនេះអញ្ចឹងស្មើ1គុណនឹង3បាទអញ្ចឹង1គុណ3ស្មើ3ដូចនេះ limit ស្មើ3បាទឥឡូវយើងចូលមកដល់លំហាត់ខ្ទង់ខ limit x ខិតជិត0នៃ x ln នៃ1បូក x នៅលើ 2x ការ៉េយើងជួតម្លៃ x ស្មើ0ចូលមកយើងឃើញ limit ហ្នឹងមានរាងមិនកំណត់0លើលើ0បាទអញ្ចឹងត្រង់ចំណុចនេះនេះខ្ញុំចាប់1លើ2យកចេញខាងក្រៅ limit ព្រោះអាហ្នឹងជាចំនួនថេអញ្ចឹងបាន1ភាគ2 limit x ខិតជិត0នៃ x ln នៃ1បូក x នៅលើ x ការ៉េហើយខ្ញុំសម្រួល x ចោល1ទៅយើងវាមិនសល់អីគេភាគពីយកវាមិននៅសល់តែ ln នៃ1បូក x នៅលើ x យើងសម្រួល x ចោល1នេះហើយអាប្រប៉ុណ្នេះមិនអីគេមិនចូលរូបមន្តយើងនេះស្មើអីអាហ្នឹងស្មើ1បាទអញ្ចឹងបាន1ភាគ2គុណនឹង1អញ្ចឹងស្មើ1ភាគ2ដូចនេះ limit យើងស្មើ1ភាគ2យើងមើលលំហាត់ខ្ទង់ក limit x ខិតជិត0 ln នៃ3ដក2 e សេគុណ x នៅលើ x យើងជួតម្លៃ x ស្មើ0ចូលមកអញ្ចឹងបានទៅជាគេពីយកវាគឺ0នេះយើងយើងសាកជួសខ្លួនឯងទៅអញ្ចឹង limit ហ្នឹងមានរាងមិនកំណត់0លើលើ0បាទអញ្ចឹងរាង0លើ0បែបហ្នឹងហើយនេះជាប់ ln អញ្ចឹងយើងត្រូវបំលែងវាឲ្យចូលរូបមន្ត limit x ខិតជិត0 ln នៃ1បូក u លើ u ស្មើ1បាទអញ្ចឹងអត់ទាន់មានលេខ1អញ្ចឹងយើងត្រូវបំបែកវាឲ្យចេញចេញលេខ1នេះអញ្ចឹង3នេះចំពោះលេខ3នេះខ្ញុំអាចសរសេរថាស្មើ1បូកបូក2អញ្ចឹង1បូក2អញ្ចឹង3វិញតោះណាដកឲ្យ2អឺសេគុណសេគុណ x បាទអញ្ចឹងនេះដដែលឯងគាត់ខ្ញុំបែកឡើង3នេះស្មើ1បូក2បាទអញ្ចឹងអានេះចូលរូបមន្តណានេះនេះចូលនៅនេះអាលើនេះចូលបន្តិចមានលេខ1ហើយ u វានេះ u វាគឺប៉ុណ្ណេះប៉ុណ្នេះគឺ u វានេះ2ដក2 e សេគុណ x អញ្ចឹងខ្ញុំត្រូវអីគេត្រូវការចែក u នេះចែកមកនៅលើ2ដក2សេគុណ x កាលណាខ្ញុំចែក u លើរបស់គេប្រធានគេអត់មានអាហ្នឹងផងអញ្ចឹងខ្ញុំត្រូវគុណភាគយកវានឹងប៉ុណ្ណឹងវិញកាលណាយើងសម្រួលទៅវាចេញប្រធានដើមវិញណាតោះនេះបាទអញ្ចឹងខ្ញុំគុណភាគយកវានឹង2ដក2 e ស្គុណ x នៅលើ x នេះ x របស់ប្រធានវាដដែលបាទប៉ុន្តែនេះម្ដុំប៉ុណ្នេះនេះម្ដុំប៉ុណ្នេះវាមិនចូលរូបមន្តនេះគេ ln នៃ1បូក u លើ u ស្មើ1អញ្ចឹងអាហ្នឹងស្មើ1នេះពេល x ខិតជិត0ណាម្ដុំហ្នឹងស្មើ1អញ្ចឹង limit យើងមានសល់តែម្ដុំប៉ុណ្នេះទេតោះណាត់បាទអញ្ចឹងសល់ម្ដុំប៉ុណ្ណឹងបន្ទាប់មកខ្ញុំចាប់ដក2ជាកតាខ្ញុំចាប់ដក2ជាកតាទៅវាមិនសល់ទេគេដក2កតាឲ្យ e x e សេគុណ x ដក1នេះចាប់ដក2ចឹងបានប៉ុណ្ណឹងនៅលើ x ប៉ុន្តែអាម្ដុំប៉ុណ្នេះទៀតនេះម្ដុំប៉ុណ្នេះវាចូលរូបមន្តទៀត limit x ខិតជិត0នៃ e សេគុណ x ដក1នៅលើ x អានឹងស្មើ1បាទអញ្ចឹង limit យើងវាស្មើដក2គុណនឹង1ស្មើនឹងដក2ដូចនេះ limit យើងស្មើនឹងដក2ឥឡូវយើងចូលមកដល់លំហាត់ខ្ទង់ខ limit x ខិតជិត1នៃ ln x នៅលើ x ដក1 បាទយើងជួតម្លៃ x ស្មើ1ចូលបាន ln 1 ln 1 0 1ដក1 0អញ្ចឹង limit ហ្នឹងមានរាងកំណត់0លើ0ចំពោះ limit នេះ x ខិតជិត1អនុគមន៍ ln អញ្ចឹងរូបមន្តរបស់យើងមានតែអីគេ x ខិតជិត0ឥឡូវវា x ខិតជិត1អញ្ចឹងយើងត្រូវតាំងអថេថ្មីឲ្យវា x ឲ្យវាខិតជិត0អញ្ចឹងខ្ញុំតាំង u ស្មើ x ដក1ម៉ាក់មិនអញ្ចឹងនេះដោយសារតែ x ខិតជិត1អញ្ចឹងកត្តាដែលធ្វើឲ្យវាស្មើ0មានតែ x ដក1បើកន្លែងហ្នឹង x ខិតជិត2កត្តាវាធ្វើឲ្យវាស្មើ0 x ដក2អីអញ្ចឹងទៅណាអញ្ចឹងខ្ញុំតាំង u ស្មើ x ដក1អញ្ចឹងខ្ញុំទាញរក x មកបោះដក1មកខាងនេះបានទៅជា x ស្មើ u បូក1អញ្ចឹងគេបានអា limit នេះគេបាន limit នេះវាទៅជា limit ថ្មីជាប់ជាអនុគមន៍នៃ u វិញនេះដូរទៅអថេ u អញ្ចឹងទៅជា u ខិតជិត0 ln នៃ u បូក1នេះយើងជួប x ទៅ u បូក1មក u បូក1ឬក៏1បូក u ដូចគ្នាទេអញ្ចឹងខ្ញុំសរសេរដាក់1ខាងមុខមកបានទៅជា ln នៃ1បូក u នៅលើ x ដក1 x ដក1អញ្ចឹងស្អីគេនេះ u អញ្ចឹងនៅលើ u ចាអាហ្នឹងវាបញ្ចូលរូបមន្តនៃនេះអាហ្នឹងស្មើ1នេះហ្នឹងស្មើ1អញ្ចឹងដូចនេះ limit យើងស្មើ1ចប់ចំពោះខ្ទង់ងខ្ទង់ងដូចគ្នាដែរនេះ limit យើងវា x ខិតជិត1ហើយនេះក៏រៀងដូចជា0លើ0ដែរបាទអញ្ចឹងគ្នាយើងសាករៀនធ្វើខ្លួនឯងមកហ្នឹងធ្វើដូចខ្ទង់ខដែរយើងតាងអីដូចគ្នាមកតាង t ស្មើ x ដក1អីអញ្ចឹងទៅបន្ទាប់មកយើងជួសចូលទៅក្នុងអនុគមន៍ហ្នឹងមកជួស x ណាជួសកន្លែង x ហ្នឹងជួសចូលក្នុងអនុគមន៍ហ្នឹងមកបាទអញ្ចឹងលំហាត់យើងមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនទទួលបានទាំងអស់គ្នាសូមអរគុណសូមជម្រាបលា។